បាទលោកគ្រូថ្ងៃនេះខ្ញុំមានពិសោធន៍ថ្មីហើយខ្ញុំមានរបស់នេះឲ្យលោកគ្រូលេងសាក់លោកគ្រូចុចប៊ូតុងវាមើលតុងរបស់នេះគឺជាម៉ូទ័រអគ្គិសនីមែនទេលោកគ្រូបាទគឺជាម៉ូទ័រអគ្គិសនីចឹងដូច្នេះម៉ូទ័រអគ្គិសនីហ្នឹងវាមានដំណើរការបានលុះត្រាតែវាទទួលចរន្តអគ្គិសនីបាទចរន្តអគ្គិសនីពីថ្មពិលយើងនេះអឺបាទអញ្ចឹងយើងពិនិត្យមើលប៉ុន្តែខ្ញុំឈុំឆ្ងល់ទេលោកគ្រូខ្ញុំថាហេតុអីបានជាគ្រាន់ថាចរន្តអគ្គិសនីឆ្លងកាត់ម៉ូទ័រអគ្គិសនីហ្នឹងសត្វតើវាវិលទៅវិញបាទអញ្ចឹងខ្ញុំនឹងបង្ហាញទៅលើសម្ភារៈរបស់យើងងាយៗបាទតាក់ទងទៅនឹងម៉ូទ័រអគ្គិសនីនេះបាទអញ្ចឹងលោកគ្រូស្គាល់ហើយរបស់នេះហៅថាអ្វីដែរលោកគ្រូអាហ្នឹងគឺជាប្រភពអគ្គិសនីដែលយើងហៅថាថ្មពិលបាទអញ្ចឹងវាអាចផ្ដល់ដល់ចរន្តអគ្គិសនីចរន្តអគ្គិសនីហើយចរន្តវាជាចរន្តយ៉ាងម៉េចដែរជាប់ឬក៏ឆ្លាស់អាហ្នឹងជាចរន្តជាប់បាទហើយរបស់នេះនេះគឺជាមេដែកបាទមេដែកណាអាចឆក់ដែកបានណាបាទមេដែកបាទហើយនឹងនេះគឺជាអ្វីដែរគ្រូនេះគឺជាខ្សែបូប៊ីនបាទខ្សែបូប៊ីនណាបាទខ្សែបូប៊ីនអញ្ចឹងយើងមានសម្ភារៈទាំងអស់ហ្នឹងយើងអាចផលិតបានជាម៉ូទ័រអគ្គិសនីបានណាបាទម៉ូទ័រអគ្គិសនីបានបាទដូច្នេះចំពោះខ្សែចម្លងនេះគឺខ្ញុំយកវាមកធ្វើជាស៊ុមណាស៊ុមនេះបាទដោយថ្មិចឲ្យផ្នែកចុងនេះហើយនិងផ្នែករង្វង់នេះយើងកោសអ៊ីសឡងវាបាទកោសអាស្របជាប់ស្ដាងកោសវាណាដើម្បីឲ្យចរន្តអាចឆ្លងកាត់បានអានេះក៏អញ្ចឹងដែរយើងកោសវាបាទហើយលោកគ្រូដឹងហើយថាថ្ម7គឺវាផ្ដល់នៅប្រភពចរន្តជាប់ណាបាទហើយឯចំណែកមេដែកនេះវាមានប៉ូលប្រមាណដែរគ្រូមេដែកមានប៉ូលឬ2បាទគឺប៉ូលអីខ្លះគឺប៉ូលជើងនិងប៉ូលត្បូងបាទហើយតើមេដែកបង្កើតដែនម៉ាញេទិកជុំវិញវាដែរឬទេបាទនៅជុំវិញមេដែកនេះគឺមានដែនម៉ាញេទិកបាទបាទអញ្ចឹងខ្ញុំនឹងធ្វើពិសោធន៍របៀបហ្នឹងណាយើងមើលសង្កេតទាំងអស់គ្នាបាទយើងឃើញទេដូចនឹងរបស់នេះដែរដោយរបស់នេះដែរលោកគ្រូចុចទៅឃើញថាវាវិលណាដូចគ្នាណាអូដូច្នេះខ្សែបូប៊ីននេះដែលយើងធ្វើហ្នឹងទៅវាទៅជាសៀគួយអគ្គិសនីមួយហ្នឹងគ្រូបាទបាទជាសៀគួយអគ្គិសនីមួយហើយដល់យើងដាក់ភ្ជាប់គេទៅបាទស្ដីថាខាងក្រោមនេះពោដកបាទពោដកបាទពោបងបាទដល់ពេលយើងដាក់នេះចូលទៅចរន្តអគ្គិសនីឆ្លងកាត់ច្រងការវាបាទវាជាសេគ្វីអគ្គិសនីមួយបាទអញ្ចឹងលោកគ្រូឃើញហើយសេគ្វីអគ្គិសនីមួយដែលស្ថិតនៅក្នុងដែនម៉ាញេទិករបស់មេដែករាងស៊ីឡាំងនេះវាបង្កើតបានជាចលនារង្វិលអញ្ចឹងចលនារង្វិលរបស់វាគឺដោយសារតែកម្លាំងអេលិចត្រូម៉ាម៉ាញេទិកដែលគ្រូឆ្ងល់ហើយបាទវាវិលណាបាទអញ្ចឹងសាកពិនិត្យលើរូបភាពរបស់យើងខ្ញុំនឹងបញ្យលលម្អិតទៅលើបញ្ហាហ្នឹងអូជូនគ្រូខ្ញុំឆ្ងល់ទេថាចុះយើងដាក់យ៉ាងទៅវាវិលមកខាងនេះហើយអីក៏វាមិនវិលមកខាងនេះវិញ
នេះគឺត្រង់ចំណុចនេះគឺអាស្រ័យទៅនឹងទិសដៅរបស់ចរន្តដែលវាផ្ដល់ឲ្យនឹងទិសដៅដែនមកញ៉តិចដែរណាទិសដៅដែនមកញ៉តិចដែរបាទអញ្ចឹងលោកគ្រូមើលទៅលើរូបភាពរបស់យើងខ្ញុំនឹងបញ្ចូលលម្អិតតាក់តងទិសដៅចរន្តហើយនឹងទិសដៅរបស់ដែនមកមកញ៉តិចដែរវាធ្វើឲ្យចលនារបស់សុំប្រែប្រែពួរបាទបាទលោកគ្រូមើលទៅនេះគឺជារូបភាពដែលតំណាងឲ្យបាទនេះថ្មពិលរបស់យើងណាថ្មពិលរបស់យើងហើយនេះគឺជាមេដៃរៀងស៊ីឡាំងរបស់យើងបាទអញ្ចឹងថ្មពិលនេះកាលណាយើងដាក់សុំនេះចូលគឺវាទទួលបាននៅចរន្តអគ្គិសនីបាទចរន្តអគ្គិសនីបាទចរន្តអគ្គិសនីគឺបាទមានទឹកដៅពីប៉ូលបូកមកបាទឃើញណាបាទអញ្ចឹងវាបន្តមកដល់ប៉ូលប៉ូលដកនេះវាចូលប៉ូលដកនេះបាទដូចគ្នាចូលប៉ូលដកនេះអញ្ចឹងយើងមានថ្ម7ដែលផ្ដល់ចរន្តអគ្គិសនីមកឲ្យសុំបាទណាហើយទិសដៅចរន្តដោយដែលខ្ញុំគូនេះណាដោយរបៀបដែលខ្ញុំគូនេះបាទហើយនឹងមានមេដែករៀងស៊ីឡាំងនេះអញ្ចឹងមេដែកហ្នឹងគឺវាមានពណ៌វាគឺ N ហើយនឹង S បាទអញ្ចឹងយើងមានតែប៉ុណ្្នឹងធ្វើឲ្យសុំមានរងនៅកម្លាំងអេលិចត្រូម៉ាញេទិកដែលធ្វើឲ្យសុំវិលហ្នឹងអញ្ចឹងកម្លាំងម៉ាញេទិករបស់វាកើតឡើងយ៉ាងម៉េចកម្លាំងម៉ាញេទិករបស់វាកើតឡើងយ៉ាងម៉េចអញ្ចឹងគឺវាតតែមានបាទន័យថាសេគ្វីអគ្គិសនីមួយមានមេដែកដែលបង្កើតនៅដែនម៉ាញេទិកបាទអញ្ចឹងឲ្យតែមានចរន្តអគ្គិសនីមានដែនម៉ាញេទិកគឺបង្កើតបានកម្លាំងអេលិចត្រូម៉ាញេទិកអញ្ចឹងលោកគ្រូសង្កេតមើលទៅលើនេះយើងវិញសង្កេតមើលទៅលើសុំរបស់យើងវិញតើវាចាប់ដើមវិលពីទិសដៅណាទៅទិសដៅណាណាអញ្ចឹងវិលមកខាងនេះមិនចេះណាបាទវិលតាមដូចទិសទនិចនាឡិកាដូចទនិចនាឡិកាបាទអញ្ចឹងណាវិលមកខាងនេះបាទបាទណាបាទអញ្ចឹងវាវិលដូចទិសដៅរបស់វាគឺពីខាងណាពីខាងស្ដាក់ខាងស្ដាំនេះមកខាងឆ្វេងណាពីខាងស្ដាំមកខាងឆ្វេងអញ្ចឹងដោយសារតែវារងកម្លាំងអេលិចត្រូម៉ាញេទិកអញ្ចឹងកម្លាំងអេលិចត្រូម៉ាញេទិកតាមវិធានម្រាម3ណាដៃស្ដាំណាដែលយើងដាក់ទៅប្លង់វាកែងគ្នាអញ្ចឹងយើងមើលនៅក្នុងករណីចរន្តអានេះគឺជាទិសដៅរបស់ចរន្តចង្អុលដៃនេះហើយដៃកណ្ដាលនេះជាទិសដៅរបស់ដែនម៉ាញេទិក B ហើយនេះគឺជាទិសដៅរបស់កម្លាំងអេលិចត្រូម៉ាញេទិកដែលធ្វើឲ្យសុំនោះវិលបាទអញ្ចឹងដែនម៉ាញេទិកធម្មតាទិសដៅដែនគឺចេញពីណាមកណាចេញពីប៉ូលជើងរបស់មេដៃហើយចូលវិញតាមប៉ូលត្បូងបាទប៉ូលត្បូងបាទនេះក៏ដូចគ្នាដែរបាទចេញពី N ចូល S បាទចេញពីជើងចូលប៉ូលបូបាទអញ្ចឹងយើងមើលទិសដៅរបស់ដែនរបស់វាគឺអញ្ចឹង B មិនចឹងណាលោកបាទបាទទិសដៅ B អញ្ចឹងតាមវិធានដៃ3តាមរាមដៃ3ដៃស្ដាំហ្នឹងណាយើងអាចរកទិសដៅរបស់ S បានទិសដៅរបស់ S បានអញ្ចឹងយើងមើលចរន្តចូលតាមនេះអញ្ចឹងនេះគឺទិសដៅចរន្តបាទអញ្ចឹងនេះទិសដៅរបស់ B ទិសដៅរបស់ B អញ្ចឹង B គឺចុះក្រចរន្តចូលមកខាងនេះអញ្ចឹងទិសដៅ S ទៅណាលោកគ្រូមេដៃរបស់យើងនេះទៅខាងក្នុងបាទទៅខាងក្នុងបាទអញ្ចឹងទិសដៅរបស់ S របស់យើងគឺ
ទៅទៅខាងក្នុងនេះណាទិសដៅរបស់អេរបស់យើងបាទទិសបាទថាទិសដៅរបស់វាអេបាទចេះណាបើជាប់ផ្នែកខាងនេះវិញមានឬក៏អត់ឬក៏ថាមានអត់មានកម្លាំងអេឡិចត្រូម៉ាញេទិកឬក៏អត់តាមមើលវាអាចមានពីព្រោះចរន្តអគ្គិសនីវាមានមកដល់ដល់ណាដែរបាទបាទអញ្ចឹងយើងប្រើវិធានមរៀម3ដៃស្ដាំដដែលដើម្បីកំណត់ទិសដៅរបស់កម្លាំងអេឡិចត្រូម៉ាញេទិកនឹងថាតើវាទៅណាបាទមានទិសដៅទៅណាអញ្ចឹងនេះគឺជាទិសដៅចរន្តហើយទិសដៅ B របស់វាក៏ដូចគ្នាដែរបាទចេញពីជើងមកចូលស្បូងអញ្ចឹងតាមទិសដៅរបស់វាគឺចេះ B របស់វាចេះណាបាទទិសដៅហ្នឹងចុះក្រម B របស់វាណាពីលើចុះក្រមអញ្ចឹងយើងដាក់មកអញ្ចឹងយើងឃើញទិសដៅនេះទិសដៅ B នេះទិសដៅ E ហើយនេះទិសដៅអីដែរទិសកម្លាំងបាទកម្លាំងអញ្ចឹងកម្លាំងមកខាងខាងមុខបាទកម្លាំងរបស់យើងគឺមកខាងមុខណាអេសរបស់យើងអញ្ចឹងលោកគ្រូអញ្ចឹងផ្នែកខាងនេះមានកម្លាំង1បាទផ្នែកខាងនេះកម្លាំង1មានកម្លាំង1ប៉ុន្តែកម្លាំងទាំងពីរហ្នឹងមានទិសដៅផ្ទុយទុយនេះបាទបាទមួយទៅចេះអាមួយមកចេះវិញលោកបាទបាទអូអញ្ចឹងហើយទើបធ្វើឲ្យស៊ុំនេះវិលពីខាងនេះមកមកខាងនេះបានបាទនេះហើយដូច្នេះនៅក្នុងការធ្វើវិសោធន៍ហ្នឹងបើសិនណាយើងដកមេដៃនេះចេញអត់តើមានស៊ុំនេះវិលបានទេអត់វិលបានទេហើយដូចលោកគ្រូសួរខ្ញុំបើសិនមកយើងដោទិសដៅចរន្តសួរតើទិសដៅចលនាបោះស៊ុំដោដែរក៏អត់បាទខ្ញុំសូមសរុបមកវិញគឺថាបើយើងដោទិសដៅចរន្តនោះចលនារបស់ស៊ុំក៏ដោទិសដៅដែរបើយើងដោពីបោកមកខាងនេះវិញចឹងសុំវិលមកខាងនេះវិញបាទពីឆ្វេងទៅស្ដាំវិញដូចគ្នាដែរបើសិនមកយើងដោទៅដៅដែរក៏ចឹងដែរយើងដោដាក់អិនចុះក្រងអេឡើងលើសុំនឹងវិលមកខាងហ្នឹងដែរបាទចឹងលោកគ្រូសាកព្យាយាមបង្កើតវានៅឯផ្ទះហើយនេះគឺជាអ្វីដែលគេបង្កើតរួចហើយបាទនេះណាគ្រូឃើញនេះខ្ញុំចុចមកខាងនេះបាទវាមើលមកវិលមកខាងណាបាទវាវិលមកខាងនេះប៉ុន្តែដល់ពេលយើងដោទៅដៅចរន្តវាមើលមកខាងនេះវិញបាទណាដូចនឹងសុំរបស់យើងដែរណាសុំមើលរបស់យើង